បាន送សុខាភិបាលនៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកខេអ្នកឆ្លង COVID-19 ថ្មីចំនួន54អ្នកអ្នកជំងឺចំនួន50អ្នកជាសះស្បើយនិងអ្នកស្លាប់ថ្មីចំនួន6អ្នកក្នុងនោះ 5អ្នកអត់បានចាក់វ៉ាក់សាំងកត្រឹមថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងជំងឺ Covid-19 សរុបចំនួន1195741អ្នកអ្នកជាសះស្បើយសរុបចំនួន116122អ្នកស្លាប់សរុបចំនួន2887អ្នកកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ